ជំរាបសួរលោកស្រីប្រិមត្តុសនីកជនទីក្រុងខណៈនេះខ្ញុំបាទសូមបង្ហាញជូនព័ត៌មានកីឡាជាតិដែលមានជាបន្តបន្ទាប់ដូចតទៅសហព័ន្ធកីឡាសូត្រនីកម្ពុជានៅថ្ងៃទី 25 ខែសីហាឆ្នាំ 2020បានបើកកិច្ចប្រជុំលើកដំបូងមួយក្នុងឆ្នាំ 2020កិច្ចប្រជុំនេះដឹកនាំដោយលោកជាសែនវិសុទ្ធអគ្គលេខាធិការសហព័ន្ធកីឡាសូត្រនីកម្ពុជា មន្ត្រីជាន់ខ្ពស់លោកជាសានវិសុទ្ធបានប្រមានធ្ងន់ធ្ងន់ថាសហព័ន្ធនឹងប្រើវិធានការក្តៅចំពោះកីឡាករកីឡាករនីសូទនីរូបណាដែលនៅតែប្រព្រឹត្តខុសវិន័យដោយមកហាត់មិនទៀងទាត់មិនស្ដាប់គ្រូបង្វឹកទៅតាមបទបញ្ជាផ្ទៃក្នុងដែលសហព័ន្ធធ្លាប់បានកំណត់ក្រៅពីការរឹតបន្តឹងនេះលោកជាសានវិសុទ្ធក៏បានដាក់កំហិតឲ្យជំរើសជាតិឈប់ធំនិងថ្នាក់ទាំងអស់ត្រូវត្រៀមចូលរួមហ្វឹកហាត់ជាមួយគ្រូជនជាតិកូរ៉េ
ការប្រកួតនេះគឺជាការប្រកួតជើងឯកអាស៊ីអាគ្នេយ៍លើកដំបូងនៅចុងឆ្នាំ2021នេះផងដែរ ការប្រកួតបាល់ទាត់លីកកំពូលកម្ពុជារដូវកាលឆ្នាំ2020បានចែកចេញជាពីរក្រុមសម្រាប់ការប្រកួតជុំទី2ដើម្បីពង្រឹងពេលវេលាដោយសារវិបត្តិជាសកលនៃជំងឺកូវីដ-19គណៈកម្មាធិការជាតិបាល់ទាត់ជាតិកម្ពុជា លោកស្រីប្រិមមទស្សនិកជនព័ត៌មានកីឡារបស់អគ្គនាយកដ្ឋានទូតទូតជាតិកម្ពុជាបានឈានដល់ទីបញ្ចប់អរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកចូលរួមលេងកីឡាទាំងអស់គ្នាជាឆ្ងាយពីគ្រឿងញៀនខណៈពេលនេះខ្ញុំបាទរិនរចនានិងក្រុមការងារសូមអរគុណសូមជម្រាបលា